ទរិទ្យសិកជនជាទីគោរពស្ត្រីជាប្រពន្ធដែលរៀបចំផែនការបាញ់សម្លាប់ប្តីជាមួយប្រស្នៃនៅខណ្ឌសែនសុខត្រូវបានតុលាការចេញដីកាឃុំខ្លួនដាក់ពន្ធនាគារនារសៀលថ្ងៃទី3ខែកញ្ញាឆ្នាំ2019នេះបើយោងតាមដីកាឃុំខ្លួនរបស់លោកធំប៊ុនណាចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញនាងជាប្រពន្ធដែលបានរៀបចំផែនការជាមួយប្រស្នៃបាញ់សម្លាប់ប្តីរបស់ខ្លួននៅខណ្ឌសែនសុខនោះត្រូវបានតុលាការចេញដីកាឃុំខ្លួនដាក់ពន្ធនាគារនារសៀលថ្ងៃទី3ខែកញ្ញាឆ្នាំ2019នេះបើយោងតាមដីកាឃុំខ្លួនរបស់លោកធំប៊ុនណាចៅក្រមស៊ើបសួរសាលាដំបងរាជធានីភ្នំពេញលោកកុចកំឡុងអ្នកនាំពាក្យស្ថាប័នអយ្យការនិងជាប្រតិភូអាជ្ញារងអមសាលាដំបងរាជធានីភ្នំពេញបានបញ្ជាក់ឲ្យអង្គភាពព័ត៌មាន Fresh News នារសៀលថ្ងៃទី3ខែកញ្ញាឆ្នាំ2019ថាតំណាងអយ្យការលោកស្រីម៉ានីបានសម្រេចចោទប្រកាន់នាងជាប្រពន្ធពីបទផ្ដាំគំនិតក្នុងអំពើឃាតកម្មចំណែកបុរសសាហាយត្រូវចោទពីបទឃាតកម្មកិត្តុកជាមុនក្នុងករណីឃាតកម្មរៀបចំផែនការបាញ់សម្លាប់ប្តីរបស់ខ្លួនកាលពីព្រឹកថ្ងៃទី2ខែកញ្ញាឆ្នាំ2019លោកវរៈសនីឯកហូមីងវ៉ាងអធិការនគរបាលខណ្ឌសែនសុខបានបញ្ជូនស្ត្រីដែលដល់ដែលបានរៀបចំគម្រោងការជាមួយប្រស្នេហ៍រហូតបាញ់សម្លាប់ប្តីបានសម្រេចទៅតុលាការរហូតមកដល់នេះជនដែលដល់ជាប្រស្នេហ៍កំពុងរត់គេចខ្លួននៅឡើយសូមបញ្ជាក់ថាករណីឃាតកម្មបាញ់សម្លាប់គ្រូបង្រៀនម្នាក់ដែលកំពុងជិះម៉ូតូតាមផ្លូវនៅភូមិសំរោងសង្កាត់ខ្មួយខណ្ឌសែនសុខរាជធានីភ្នំពេញកំពុងសមត្ថកិច្ចចាប់ខ្លួនបានអ្នករៀបចំផែនការហើយនៅល្ងាចថ្ងៃទី29ខែសីហាឆ្នាំ2019ដែលជាប្រពន្ធរបស់ជនរងគ្រោះខណៈដែលក្មេងកំភ្លើងកំពុងរត់គេចខ្លួនមន្ត្រីនគរបាលខណ្ឌសែនសុខបានប្រាប់បណ្ដាញព័ត៌មាន Fresh News ឲ្យដឹងថាស្ត្រីដែលជាអ្នករៀបចំផែនការបាញ់សម្លាប់ប្តីឈ្មោះខឿនស៊ីហុនហៅស៊ីហុនអាយុ26ឆ្នាំគ្មានមុខរបរស្នាក់នៅជាមួយប្តីសពឈ្មោះរឿនរតនេជាគ្រូបង្រៀននៅភូមិសែនសុខ5សង្កាត់ខ្មួយខណ្ឌសែនសុខក្បែរកន្លែងកាត់ហេតុខាងលើសមត្ថកិច្ចបានបញ្ជាក់ទៀតថាជនសង្ស័យឈ្មោះខឿនស៊ីហុនត្រូវបានចាប់ខ្លួនបន្ទាប់ពីកម្លាំងនគរបាលជំនាញបានធ្វើការស៊ើបសួរស្រាវជ្រាវអ្នកជិតខាងរួមទាំងសាច់ញាតិខាងជនរងគ្រោះសពបានដឹងតម្រុយថាកន្លងមកជនសង្ស័យជាប្រពន្ធរស់នៅមិនចោះសម្រងជាមួយប្តីហើយនៅពេលហៅមកសាកសួរដេញដោលជាច្រើនមានចំណុចគួរឲ្យសង្ស័យដើមឡើយជនសង្ស័យបានប្រាប់សមត្ថកិច្ចជនរងគ្រោះមកពីផ្ទះមិត្តភក្តិស្រីនៅព្រែកលៀបប៉ុន្តែបងប្អូនខាងជនរងគ្រោះថាជនរងគ្រោះទៅធ្វើបុណ្យនៅឯស្រុកកំណើតភូមិស្វាយជ្រុំស្រុកខ្សាច់កណ្ដាលខេត្តកណ្ដាលទៅវិញប៉ុន្តែចុងក្រោយជនសង្ស័យជាប្រពន្ធបានសារភាពប្រាប់សមត្ថកិច្ចថាខ្លួនជាអ្នករៀបចំផែនការបាញ់សម្លាប់ប្តីក៏ព្រោះតែរស់នៅមិនចោះសម្រងនឹងគ្នាស្ត្រីដែលរៀបចំផែនការបាញ់សម្លាប់ប្តីបានបញ្ជាក់ថាកន្លងមកប្តីតែងតែមានទំនាស់ជាមួយខ្លួនរស់នៅមិនចោះសម្រងគ្នានិងធ្លាប់មានទំនាស់ពាក្យសម្ដីជាមួយបរិភពផ្សេងម្នាក់ទៀតដែលនាងធ្លាប់ស្គាល់ទៅថ្ងៃទី25ខែសីហាឆ្នាំ2019នាងបានទរស័ព្ទជួបបរិភពម្នាក់ធ្លាប់ស្គាល់នោះរៀបចំផែនការបាញ់សម្លាប់ប្តីតែម្ដងលុះថ្ងៃទី27ខែសីហាឆ្នាំ2019ខណៈដែលប្តីបានទៅបុណ្យនៅឯស្រុកកំណើតភូមិស្វាយជ្រុំស្រុកខ្សាច់កណ្ដាលខេត្តកណ្ដាលខ្លួនក៏បានទរស័ព្ទឲ្យក្មេងកំភ្លើងត្រៀមរៀបចំខ្លួនធ្វើសកម្មភាពដោយខ្លួនបានទរស័ព្ទបង្ខំប្តីឲ្យប្រញាប់មកផ្ទះហើយប្តីបានប្រាប់ថាម៉ោង11យប់ទៅដល់ហើយនៅពេលនោះជនសង្ស័យបានទរស័ព្ទឲ្យប៉ាពួកចាំផ្លូវលុះពេលជនរងគ្រោះមកដល់កន្លែងស្ងាត់ចិត្តមណ្ឌលឱកាសខ្ញុំក៏បាញ់សម្លាប់តែម្ដងរួចជិះកិច្ចខ្លួនដោយក្រោយពេលបាញ់សម្លាប់រួចប៉ាពួកបានទរស័ព្ទមកប្រាប់ថាបាញ់សម្លាប់បានសម្រេចហើយរួចបិទទរស័ព្ទនិងកិច្ចខ្លួនបាត់រហូតមកដល់ពេលនេះកំពុងសមត្ថកិច្ចកំពុងតែបើកការស្រាវជ្រាវយ៉ាងយកចិត្តទុកដាក់ដើម្បីចាប់ខ្លួនជនដែលដល់យកមកផ្តន្ទាទោសតាមផ្លូវច្បាប់